មន់ខ្មៅចំនួន1បន្លែម្លិះជាការ៉ុតថៃថាហើយនឹងពោតដាំទឹកឲ្យពុះបន្ទាប់ពីទឹកពុះយើងដាក់ដុំស៊ុបខ្នុរពីរដុំចូលហើយបន្ទាប់មកទៀតយើងដាក់សាច់មាន់យើងចូលហើយមាន់ខ្មៅនេះដែរគឺ1គីឡូជាងមាន់ឆ្អឹងខ្មៅហ្នឹងហើយធ្វើការដាក់សាច់ចូលជាបន្តបន្ទាប់ម្ដងហើយម្ដងទៀតហើយចំណែកឯទឹកស៊ុបវិញគឺខ្ញុំបានដាក់គ្រឿងរួចជាស្រេចចូលមិនចាំបាច់ដាក់គ្រឿងអីថែមទៀតទេយើងដាក់បន្តរហូតដាក់តអស់សាច់មាន់ហ្នឹងបាទបន្ទាប់មកឃើញថាដាក់មួយសន្ទុះវាពុះអញ្ចឹងយើងដាក់ផ្សិតចូលបន្ទាប់ពីដាក់ផ្សិតហើយក៏យើងធ្វើការដាក់ការ៉ុតចូលទៀតការ៉ុតយើងស្ទាយស្អាតតិចហើយបន្ទាប់ពីដាក់ការ៉ុតអស់ហើយទៅយើងដាក់ថៃថាវបាទថៃថាវគឺចំនួន1ផ្លែហើយនឹងពោតស្នូលពោតរបស់យើងហ្នឹងធ្វើការដុកដាក់វិញហើយមើលថាវាសប់មួយបន្លែហ្នឹងហើយយើងដកវែកចេញយើងធ្វើការក្របវាទុកចំនួនកន្លះម៉ោងបន្ទាប់ពីកន្លះម៉ោងបើកមកបានឃើញថាពុះខុលពេញហ្នឹងបាទហើយគេស៊ុបហ្នឹងគឺត្រង់ចាំតែបន្តិចទៀតគឺឆ្អិនល្មមហើយបន្ទាប់ពីហ្នឹងគឺខ្ញុំបានបន្តរងាស់វារហូតដល់ចេញរបៀបនេះប្រហែលជា20នាទីទៀតអញ្ចឹងឃើញថាស៊ុបយើងគឺឆ្អិនហើយបាទអញ្ចឹងអស់ហើយអរគុណ